ការចរាចរណ៍ជំនួយយោធារបស់សហរដ្ឋអាមេរិកនៅឆ្នាំ1963សម្ដេចនរោត្តមសីហនុបានឈប់ទទួលយកជំនួយយោធាពីសហរដ្ឋអាមេរិកហើយបានធ្វើជាតូបនីយកម្មការនាំចេញនាំចូលខាងផ្នែកពាណិជ្ជកម្មព្រមទាំងធ្វើជាតូបនីយកម្មធនាគារផងដែរហេតុផលដែលសម្ដេចសម្រេចព្រះតីបែបនេះប្រហែលជាដោយសារទ្រង់ចង់បញ្ជៀសប្រទេសពីសង្គ្រាមនៅវៀតណាមនិងដើម្បីរក្សាទំនាក់ទំនងល្អជាមួយប្រទេសនៃប្លុកកុម្មុយនីសនៅឆ្នាំ1965សម្ដេចបានផ្ដាច់ទំនាក់ទំនងការទូតជាផ្លូវការជាមួយសហរដ្ឋអាមេរិកហើយបានទំនាក់ទំនងការទូតជាមួយវៀតណាមខាងជើងនិងរណសិរ្សរំដោះជាតិវៀតណាមខាងត្បូងដោយសារតែសម្ដេចសីហនុមានបំណងប្រកាន់ជំហរអព្យាក្រឹតចលនាកុម្មុយនីសនិងចលនាខ្មែរសេរីបានរងសម្ពាធយ៉ាងខ្លាំងពីកងកម្លាំងសម្ដេចក្នុងឆ្នាំ1963ព្រះអង្គបានប្រកាសផ្សព្វផ្សាយបញ្ជីឈ្មោះជនឆ្វេងនិយមចំនួន34នាក់ដែលត្រូវចាប់ខ្លួនដោយអះអាងថាជនទាំង34នាក់នោះបានរៀបចំផែនការផ្ដួលរំលំរដ្ឋាភិបាលរបស់ព្រះអង្គប៉ុល ពត អៀង សារីក៏មានឈ្មោះនៅក្នុងបញ្ជីនោះដែរហើយពួកគេក៏បានភៀសខ្លួនទៅភាគឦសាននៃប្រទេសកម្ពុជានៅឆ្នាំ1965ពួកគេបានបន្តចលនាបដិវត្តន៍របស់ខ្លួននៅក្រោមថ្លាប់កងកម្លាំងកុម្មុយនីសរបស់វៀតណាមដោយបង្កើតទីបញ្ជាការដ្ឋានរបស់ពួកគេឈ្មោះថាមន្ទីរ100ដែលមានទីតាំងនៅជាប់នឹងខេត្តតៃនីងនៃប្រទេសវៀតណាមនៅឆ្នាំ1965ប៉ុល ពត បានធ្វើដំណើរថ្មើរជើងដ៏វែងឆ្ងាយមួយទៅក្រុងហាណូយតាមផ្លូវលំហូជីមិញដើម្បីពិគ្រោះយោបល់ជាមួយរដ្ឋាភិបាលវៀតណាមខាងជើងប៉ុល ពត បានបន្តដំណើររបស់គាត់ទៅប្រទេសចិនដែលនៅទីនោះមន្ត្រីចិនបានស្វាគមន៍គាត់យ៉ាងកក់ក្ដៅប៉ុន្តែទស្សនកិច្ចនេះមិនបានផ្សព្វផ្សាយជាផ្លូវការព្រោះប្រទេសចិនជាសម្ព័ន្ធមិត្តជាមួយរដ្ឋាភិបាលសម្ដេចសីហនុនៅប្រទេសចិនប៉ុល ពត បានពេញចិត្តយ៉ាងខ្លាំងចំពោះដំណាក់កាលដំបូងនៃបដិវត្តន៍វប្បធម៌ចិនខណៈដែលមេដឹកនាំចិនគឺជាសម្ព័ន្ធមិត្តជិតស្និទ្ធរបស់សម្ដេចសីហនុចិនកំពុងបានតាក់ទងជាសម្ងាត់ជាមួយជនកុម្មុយនីសកម្ពុជាដែលប្រឆាំងជាមួយនឹងព្រះអង្គផងដែរនៅពេលដែលប៉ុល ពត ត្រឡប់មកមន្ទីរ100វិញក្នុងខែកញ្ញាឆ្នាំ1966ប៉ុល ពត បានបង្ហាញភក្តីភាពរបស់គាត់ចំពោះប្រទេសចិនហើយគាត់បន្ថយឥទ្ធិពលរបស់វៀតណាមមកលើចលនារបស់ខ្លួនប៉ុល ពត បានបដូរឈ្មោះបកកុម្មុយនីសរបស់ខ្លួនពីបកពលករកម្ពុជាទៅជាបកកុម្មុយនីសកម្ពុជាដែលជាឈ្មោះបកមានកម្រិតមួយខ្ពស់ជាងបកពលករវៀតណាមបកកុម្មុយនីសថ្មីនេះមានគណៈកម្មការមជ្ឈិមបកដែលជាអ្នកដឹកនាំកម្ពុជារបស់បករួមមានប៉ុល ពត នួនជា អៀង សារី វ៉ុន វ៉េត និងស៊ុន សេនឆ្នាំ1966ដល់ឆ្នាំ1970ទីបញ្ជាការរបស់បកកុម្មុយនីសកម្ពុជាស្ថិតក្នុងខេត្តរតនគិរីជាកន្លែងដែលកម្លាំងនគរបាលរបស់សម្ដេចសីហនុមិនអាចទៅដល់ទីនោះងាយស្រួលបានទេពួកគេត្រូវបានការពារដោយកម្លាំងវៀតកុងរណសិរ្សរំដោះជាតិវៀតណាមខាងត្បូងនិងជនជាតិដើមភាគតិចមួយចំនួនដែលបានចូលរួមនៅក្នុងបុព្វហេតុកុម្មុយនីសនៅក្នុងខេត្តរតនគិរីប៉ុល ពត បានចាប់អារម្មណ៍ទៅលើការរស់នៅរបស់ជនជាតិដើមភាគតិចដែលមានរាងកាយមាំមួនរស់នៅពឹងផ្អែកធម្មជាតិនិងភាពស្មោះត្រង់របស់ពួកគេ ធ្វើ
ធ្វើឲ្យគាត់យល់ឃើញថាសង្គមរបស់ជនជាតិដើមភាគតិចគឺសមស្របជាមួយនឹងសង្គមកុម្មុយនីសរបស់គាត់ប្រជាជនទាំងនោះជាច្រើនបានចូលរួមជាមួយចលនាខ្មែរក្រហមហើយពួកគេបានក្លាយទៅជាមនុស្សដែលមេដឹកនាំបកកុម្មុយនីសកម្ពុជាមួយចំនួនទុកចិត្តបំផុតជាឧទាហរណ៍លោកភីភួនបានក្លាយទៅជាអង្គរៈផ្ទាល់ខ្លួនរបស់មេដឹកនាំខ្មែរក្រហមយោងតាមកិច្ចព្រមព្រៀងក្រុងស៊ីណែលឆ្នាំ1954ជាសន្តិសិទ្ធិកំណត់ឲ្យមានការដកអាណានិគមបារាំងបន្ទាប់ពីបារាំងបានចាញ់សង្គ្រាមវៀតណាមប្រទេសវៀតណាមត្រូវបានបែងចែកជាពីរជាបណ្ដោះអាសន្នដោយយកខ្សែស្របទី17ជាព្រំដែនស្ថិតនៅជាប់ខាងជើងខេត្តដាណាងវៀតណាមខាងជើងក្រោមការដឹកនាំរបស់លោកហូជីមិញដែលជាថ្នាក់ដឹកនាំបកកុម្មុយនីសខណៈពេលវៀតណាមខាងត្បូងស្ថិតនៅក្រោមការដឹកនាំរបស់លោកង៉ាវឌីញៀបដែលមានទំនោរទៅរកប្រទេសលោកខាងលិចនៅឆ្នាំ1957ការប្រយុទ្ធរវាងប្រទេសទាំងពីរបានកើតឡើងនៅពេលវៀតណាមខាងត្បូងមានបំណងរក្សាឯករាជ្យភាពរបស់ខ្លួននិងមិនទទួលយកការបោះឆ្នោតបង្រួបបង្រួមប្រទេសតែផ្ទុយនឹងការព្រមព្រៀងគ្នានៅទីក្រុងស៊ូណែលវៀតណាមខាងជើងសង្ឃឹមថាខ្លួនអាចឈ្នះនិងដើម្បីបង្រួបបង្រួមប្រទេសឡើងវិញនៅក្នុងសង្គ្រាមមួយតែបានคล้ายទៅជាសង្គ្រាមឥណ្ឌូជីនលើកទី2នោះវៀតណាមខាងជើងបានគ្រប់គ្រងរណសិរ្សរំដោះជាតិវៀតណាមខាងត្បូងដែលគេស្គាល់ជាទូទៅថាវៀតកុងក្នុងការវាយប្រឆាំងនឹងរបបគ្រប់គ្រងរបស់ង៉ាវឌីញៀបវៀតកុងបានចាប់ផ្ដើមការតស៊ូប្រដាប់អាវុធនិងទទួលបានការគាំទ្រគួរឲ្យកត់សម្គាល់ពិសេសពីប្រជាជនក្រីក្រនៅក្នុងវៀតណាមខាងត្បូងនៅចុងឆ្នាំ1964ប្រជាជនវៀតណាមខាងត្បូងច្រើនជាងពាក់កណ្ដាលកំពុងរស់នៅក្នុងតំបន់ស្ថិតក្រោមការត្រួតត្រារបស់វៀតកុងក្នុងឆ្នាំដដែលនោះសហរដ្ឋអាមេរិកបានចាប់ផ្ដើមធ្វើសង្គ្រាមជាមួយវៀតណាមខាងជើងដើម្បីទប់ស្កាត់ការរិះសាយភាយលទ្ធិកុម្មុយនីសក្នុងពិភពលោកសហរដ្ឋអាមេរិកមានការភ័យខ្លាចចំពោះទ្រឹស្ដីដូមីណូដែលមានន័យថាប្រសិនបើរដ្ឋមួយក្នុងអាស៊ីអាគ្នេយ៍ធ្លាក់ចូលលទ្ធិកុម្មុយនីសនោះរដ្ឋដទៃទៀតនឹងធ្លាក់ក្នុងលទ្ធិកុម្មុយនីសដែរគឺធ្លាក់ម្ដងមួយដូចដូមីណូដែរក្នុងសង្គ្រាមជាច្រើនឆ្នាំសហរដ្ឋអាមេរិកបានដាក់ពង្រាយកងទ័ពរបស់ខ្លួនប្រមាណជាង3លាននាក់ទៅក្នុងប្រទេសវៀតណាមព្រមទាំងចំណាយថវិការាប់លានដុល្លារដើម្បីផ្ដល់សព្វាវុធការបណ្ដុះបណ្ដាលនិងប្រឹក្សាយោបល់ដល់កងកម្លាំងវៀតណាមខាងត្បូងសង្គ្រាមរវាងប្រទេសវៀតណាមទាំងពីរបានរាលដាលចូលប្រទេសកម្ពុជាបន្ទាប់ពីកងកម្លាំងវៀតកុងបង្កើតមូលដ្ឋានយោធានៅក្នុងទឹកដីកម្ពុជានៅពាក់កណ្ដាលសតវត្សឆ្នាំ1960ម្យ៉ាងវិញទៀតក៏ដោយសារតែផ្លូវលំហូជីមិញឆ្លងកាត់តាមប្រទេសកម្ពុជាផ្លូវលំដ៏ល្បីល្បាញនេះគឺជាផ្លូវតូចៗសម្ងាត់មួយចំនួនដែលធ្វើកាត់តាមព្រៃដាច់ស្រយាលតាមភ្នំតាមទន្លេសម្រាប់ដឹកជញ្ជូនសម្ភារៈយោធានិងស្បៀងដើម្បីគាំទ្រដល់វៀតកុងកុម្មុយនីសវៀតណាមខាងត្បូងនិងកងទ័ពកុម្មុយនីសវៀតណាមខាងជើងដែលកំពុងធ្វើសង្គ្រាមជាមួយវៀតណាមខាងត្បូងលោកប្រធានាធិបតីសហរដ្ឋអាមេរិក Lyndon Johnson និងលោកប្រធានាធិបតី Richard Nixon បានបើកការទម្លាក់គ្រាប់បែកយ៉ាងច្រើនសន្ធឹកសន្ធាប់មកលើប្រទេសកម្ពុជាពីខែតុលាឆ្នាំ1965ដល់ខែសីហាឆ្នាំ1973ការទម្លាក់គ្រាប់បែកនេះត្រូវបានគេហៅថាការទម្លាក់គ្រាប់បែកដោយសម្ងាត់ពីព្រោះប្រធានាធិបតីទាំងពីរនេះបានបញ្ជាឲ្យទម្លាក់ដោយមិនមានការឯកភាពពីសហរដ្ឋអាមេរិកនិងមិនមានផ្ដល់ព័ត៌មានដល់ប្រជាជនអាមេរិកឡើយ។